បាទចឹងសូមអនុមោទនាចឹងមុននឹងប្រសង់ផត់តាអនុមោទនាសូមបាទសង់ធម្មកថាទាំង3អង្គហ្នឹងមានធម្មកថាមួយអង្គ5នាទីញោមណាស្ដាប់ឲ្យបានបាទអង្គណាលើសម៉ោងផាកអត់ឲ្យទៅវិញទេឲ្យនៅនឹងរហូតចាំមើលអង្គណាលើសម៉ោងឥឡូវចាប់ផ្ដើមបាទចាប់ដើមរាប់នាទីបាទឥឡូវអាត្មាមុនគេ5នាទីបាទបសុំនមស្ការចំពោះប្រជុំ3នៃបត្រៃរដ្ឋដោយស្ដីគោរពនមស្ការចំពោះព្រះអនុថែទាំងពីរព្រះអង្គចម្រើនពរចំពោះញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ជាពិសេសញាតិញោមពុទ្ធបរិស័ទដែលជាម្ចាស់ដើមទានប្រធានអ្នកផ្ដាំបុណ្យដែលបាននិមន្តប្រសង់និមន្តមកឆានថ្ងៃនេះចាត់ទុកថាអកន្តុកតៈអកន្តុកតៈទានមានន័យថាទានចំពោះព្រះសង្ឃដែលទើបមកដល់ថ្មីបងមកដល់ថ្មីហ្នឹងគឺមកដល់ម្សិលមិញហើយខានស្អែកនេះនិមន្តទៅវិញដល់ទៅវិញគមិកទានទៀតព្រះសង្ឃដែលត្រូវចេញដំណើរបងអញ្ចឹងមានមុនមាននិមន្តមកហើយនិមន្តទៅនេះគឺជាទានដ៏ប្រសើរដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាជាកាលទានផងដែរកាលទានជាទានដ៏ប្រសើរអញ្ចឹងទាននេះសំបីតែសម័យណាក៏ដោយក្នុងកលៈទេសៈណាក៏ដោយក៏សំខាន់សម្រាប់សត្វលោកទូទៅដែលយើងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាតេតតោបញ្ញង្គវត្តតេបុណ្យរមែងចម្រើនដល់អ្នកឲ្យទានក្នុងពិភពលោកនេះបើសិនជាគ្មានអ្នកឲ្យទានទេគឺពិភពលោកនេះនឹងស្ងាត់ជ្រងំព្រោះថាដោយហើយណាស់សំបីតែម្ដាយចិញ្ចឹមកូនក៏ជាទៀនមួយដកដងដាំដែរមានន័យថាប្រទៀននៅទឹកដោះប្រទៀននៅចំណីអាហារសម្លៀកបំពាក់បំពន់ថ្នាក់ថ្នមគ្រប់បែបយ៉ាងទាំងអស់គឺផ្ដើមឡើងពីការឲ្យទៀននេះឯងសំបីតែអាត្មាភាពទាំង3អង្គដែលនិមន្តមកសហរដ្ឋអាមេរិកនេះដែលមានជីវិតរស់ទៅបានក៏អាស្រ័យដោយការឲ្យទានរបស់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់នោះផងដែរប៉ិនបើយើងគិតទៅទាននេះមាន3ថ្នាក់ញាតិញោមគឺទាសទានសហយទាននិងសម័យទានទាសទានហ្នឹងគឺជាទានដែលយើងគិតថាទានជន់ទៀបទានហ្នឹងគឺយើងឲ្យនៅរបស់ដែលសេះសល់ឲ្យជាទានចំណែកសហយទានគឺទានថ្នាក់កណ្ដាលដែលយើងហូបរបស់ណាយើងឲ្យរបស់ហ្នឹងមានន័យថារបស់ហ្នឹងយើងមានហើយយើងធ្វើទានរបស់ហ្នឹងចំណែកសម័យទានគឺជាទានថ្នាក់ខ្ពស់ដែលយើងមិនហ៊ានហូបខ្លួនឯងសុខចិត្តអត់ខ្លួនឯងហើយយើងឲ្យនៅទានសុខចិត្តថាខ្លួនឯងអត់ក៏អត់ចុះឲ្យតែបានឲ្យទានចាត់ទុកថាជាទានបារមីផងដែរទានជាខាងដើមអ្វីៗទាំងអស់ដែលកើតឡើងនៅក្នុងពិភពលោកនេះគឺអាស្រ័យនឹងការឲ្យទានក៏ប៉ុន្តែទានដែលមានផលានិសង្សខ្ពស់ជាងគេនោះគឺសង្ឃទានដូចជាថ្ងៃហ្នឹងអញ្ចឹងនិមន្តប្រសង់មកហ្នឹងហៅថាសង្ឃទានថ្មីត្បិតមានតែ3អង្គក៏ពិតមែនក៏ប៉ុន្តែទឹកចិត្តរបស់ញាតិញោមឧទ្ទិសចំពោះសង្ឃញាតិញោមតែងតែសូត្រថា
ព្រះសង្ឃឯណាដែលបានសម្រេចមគ្គនិងផលកន្លងទៅហើយក្តីព្រះសង្ឃឯណាដែលនឹងបានសម្រេចមគ្គនិងផលក្នុងកាលខាងមុខក្តីព្រះសង្ឃណាដែលបានសម្រេចមគ្គនិងផលក្នុងកាលជាបច្ចុប្បន្ននេះក្តីខ្ញុំបកកើតណាសូមក្រាបថ្វាយបង្គំនៅព្រះសង្ឃទាំងឡាយនោះគ្រប់កាលទាំងពួងនឹងគឺយើងឧទ្ទិសចំពោះសង្ឃនេះគឺបានផលានិសង្ឃច្រើនបំផុតដែលយើងហៅថាឲ្យទានចំពោះសត្វដេរឆានក៏បានបន់ប៉ុន្តែបើចង់បានបន់ឲ្យទានដល់មនុស្សទ្រុសសលទ្រុសសលក៏បានបន់បើចង់បានបន់ជាងគឺមនុស្សដែលមានសលបរិសុទ្ធបើចង់បានជាងនឹងទៀតគឺតបោះដែលនៅក្នុងព្រៃមានសលចង់បានបន់ច្រើនជាងនឹងទៀតគឺសោតាបណ្ឌបុគ្គលសកតិគមិបុគ្គលអនាគមិបុគ្គលអរហៈព្រះអរហន្តព្រះបច្ចេកពុទ្ធព្រះសម្មាសម្ពុទ្ធបើចង់បានច្រើនជាងនឹងទៀតគឺបានដល់ព្រះសង្ឃសូមអនុមោទនីបងចឹងក៏ប៉ុណ្ណឹងដែរដល់នាទីដែរហើយដែរញាតិញោមពុទ្ធបរិស័ទចឹងតតនេះសូមរតនានិមន្តព្រះគ្រូរតនវិសុទ្ធឆាតឆេតគង់នៅវត្តបទុមវតីរាជធានីភ្នំពេញដែលបានមកដល់ដែនដីអាមេរិកនេះបាន10ថ្ងៃហើយលោកមកដល់ថ្ងៃទី9ថ្ងៃហ្នឹងថ្ងៃទី19ចឹងបានមក10ថ្ងៃហើយខួប10ថ្ងៃនៃការមកដល់ដែនដីអាមេរិករបស់ព្រះគ្រូរតនវិសុទ្ធឆាតឆេតចឹងសូមអនុមោទនីណាខ្ញុំប្រកាសណាសូមតាមស្កាថ្វាយបង្គំព្រះគ្រូបញ្ញាបតិបោនិងព្រះគ្រូធម្មសេរីបងប្អូនញាតិញោមទាំងអស់គ្នាផងដែរនេះជាលើកទី1ដែលថ្មមកដល់ Washington State នៅរដ្ឋអាស៊ី Washington State នេះនៅពេលដែលលោកគ្រូពោពិសិដ្ឋឮថាខូបអាត្មាភ័យមែនពួកខ្មែរយើងឲ្យទៅឮថាខូបបនខ្មោចខូបខ្មោចនឹងគឺគម្រប់10ថ្ងៃដែលអាត្មាមកដល់ទឹកដីសហរដ្ឋនេះហើយក៏បានមកជួបញាតិញោមហើយវិញមិញញោមវិញបានណែនាំឲ្យឃើញផ្ទះអ្នកក្រអ្នកក្រនៅស្រុកនេះមានឡានជិះដល់ពេលអ្នកក្រនៅស្រុកខ្មែរសម្ប័យផ្ទះនៅគ្មានផងណាប៉ុន្តែយើងមានឈ្មោះថាអ្នកក្រក៏ពិតមែនប៉ុន្តែយើងមិនក្រចំណុចមួយនោះគឺមិនក្រសេចក្តីល្អក្រញាតក្រមិត្តក្រប្រាក់មែនពិតរហូតសុំទានក្រនោះមិនធ្វើតាមព្រះទូលមានក្រចិត្តក្រញៀនទើបក្រក្រៃលែងអញ្ចឹងនៅក្នុងវដ្តសង្សារនេះនរណាក៏ក្រដែរមែនទេខ្ញុំនរណាក៏ក្រដែរដូចជាយើងក្រញាតក្រប្រាក់ប៉ុន្តែក្រនេះព្រះពុទ្ធព្រះអង្គសម្ដែងថាមិនក្រទេហើយអាត្មានឹងលើករឿងមួយតទៅនឹងការឲ្យទានហ្នឹងសម័យព្រះមានបរិសម្នាក់គាត់នៅតំបន់ជនបទហើយតែដល់ពេលបុណ្យទានគាត់មកក្រុងសាវត្ថីចប់បុណ្យគឺគាត់ត្រឡប់ទៅស្រុកវិញអញ្ចឹងប្រឹងធ្វើស្រូវធ្វើស្រែធ្វើចម្ការដើម្បីបានប្រាក់មកលេងទីក្រុងម្ដងដូចអាត្មាអញ្ចឹងមិនសមបុណ្យទំនោរបានមកអាមេរិកម្ដងមិនជាការងាយដល់ពេលអញ្ចឹងគាត់មកលេងនៅទីក្រុងវាចេះដន់មានមិត្តភ័ក្ដិមួយឡើងមករៀននៅទីក្រុងហ្នឹងឯងនៅក្នុងក្រុងសាវត្ថីហ្នឹងមានសទ្ធីម្នាក់ហ្នឹងគឺនៅពេលដែលគាត់ទទួលទានអាហារគាត់តែងតែទទួលទានអាហារនៅបោះស្បុកដែលគេរៀបចំឲ្យយ៉ាងស្អាតហើយទូងស្គរឲ្យអ្នកស្រុកទៅមើលដល់ពេលនរណាមានពេលក៏ទៅមើលទៅនរណាអត់ពេលក៏ទៅមើលទៅហើយនរណាអត់ក៏ពេលក៏អត់បានទៅមើលអញ្ចឹងទៅស្រាប់តែបរោះដែលគាត់មកពីជនបទគាត់ចង់ទៅមើលសិទ្ធិបរិភពអាហារហ្នឹងយ៉ាងម៉េចហើយអាហារហ្នឹងយ៉ាងម៉េចហើយអាហារហ្នឹងវាឆ្ងាញ់ឆ្ងាញ់ហើយគាត់ទៅមើលស្រាប់ទៅមើលគាត់គិតចិត្តថាឥឡូវធ្វើយ៉ាងម៉េចបានអាហារហ្នឹងបរិភពបើអាហារហ្នឹងឆ្ងាញ់ម្លឹងម្លឹងហើយក៏អូបហើយឈ្ងុយឈ្ងប់អញ្ចឹង
ស្រាប់តែស៊ូទៅសម្លាញ់ថាគ្នាចង់បរិភោគអាហារនឹងបានអត់បានសម្លាញ់នឹងប្រាប់ថាមិនបានទេពីព្រោះយើងជាអ្នកក្រហើយម្យ៉ាងទៀតអាហារនេះវាថ្លៃហ៎ហើយអាហារនឹងសម្រាប់តែសទ្ធីឯងអញ្ចឹងបើអាហារនឹងវាថ្លៃក៏ពិតមែនឥឡូវខ្ញុំសុំទៅចូលគាល់លោកសទ្ធីស្រាប់ទៅទៅដល់សទ្ធីស៊ូថាណែឯងមកពីណាថាខ្ញុំមកពីជនបទដាច់ស្រយាលស្រុកស្រែហើយមកធ្វើអីខ្ញុំចង់បរិភោគអាហារនឹងអនុញ្ញាតឲ្យខ្ញុំបរិភោគបានអត់ឲ្យខ្ញុំធ្វើការប្រមាណថ្ងៃក៏បានដែរសាប្រលោកសទ្ធីតើបើអ្នកចង់បរិភោគអាហារមកចំអែតនេះលុះត្រាតែអ្នកចំណាយពេលធ្វើការឲ្យខ្ញុំ3ឆ្នាំយូរហើយខ្ញុំអាមកអាមេរិកទៅ10ថ្ងៃនឹកស្រុកបាត់ហើយហើយគាត់ធ្វើការ3ឆ្នាំដើម្បីបានអាហារមួយចំអែតនឹងឯងដល់ពេលអញ្ចឹងគាត់ក៏ចង់បរិភោគបំណាច់ថាកើតមកជាតិដែលថាខ្លួនឯងវាជាអ្នកក្រផងនោះហើយដល់ពេលឮថាអាហារមកចំអែតនឹង3ឆ្នាំអញ្ចឹងគិតចិត្តថាមុននឹងស្លាប់ទៅវិញឲ្យបានស្គាល់អាហារក៏អូបឈ្ងុយឈ្ងប់ទៅណាសុខចិត្តចំណាយពេលធ្វើការ3ឆ្នាំបរោះនោះគេឲ្យឈ្មោះថាផតផតិកបរោះមានន័យថាបរោះស៊ីឈ្នួលធ្វើការដើម្បីបានអាហារបរិភោគដើម្បីបានផត់នឹងឯងធ្វើការបាន3ឆ្នាំខ្ញុំធ្វើការ3ឆ្នាំស្គាល់តែដល់ពេលថ្ងៃគាត់បរិភោគអាហារសេដ្ឋីដែលបរិភោគអាហារគេមកមើលធម្មតាទេមនុស្សមធ្យមទេដល់ពេលឮថាផត់តផតិកបរោះធ្វើការ3ឆ្នាំដើម្បីបានអាហារមនុស្សនាំគ្នាមកមើលព្រាតដោយគេទៅមើលហ្គេមអញ្ចឹងតាមទីលានឬកន្លែងស្តាតអីចឹងនាំគ្នាទៅមើលព្រាតអញ្ចឹងទៅក្នុងគណៈពេលហ្នឹងឯងមនុស្សអបអរសាទរគិតចិត្តថាអស់ចាស់វាមិនដែលណាធ្វើការ3ឆ្នាំដើម្បីបានអាហារមកចំអែតដល់ពេលអញ្ចឹងក្នុងគណៈពេលហ្នឹងបំរុងនឹងបរិភពស្រាប់មានព្រះបច្ចេកពុទ្ធមួយអង្គព្រះបច្ចេកពុទ្ធមួយអង្គលោកគិតចិត្តថាបរិសនេះបើមិនបានធ្វើទានទេបរិភពអាហារថ្ងៃនេះប្រកាសជាហល់បើហល់ទៅស្លាប់បើស្លាប់ទៅប្រកាសជាទៅអបាយអញ្ចឹងសន្តានចិត្តរបស់លោកអាណិតបំណាច់ថាបរិសនេះមុននឹងស្លាប់ទៅវិញសូមកុំឲ្យអភពដូចជាតិនេះអញ្ចឹងឲ្យបានព្រះអង្គគូពោវិសិទ្ធមកដល់នេះនឹងឯងមកឲ្យអភពដល់ពេលអញ្ចឹងលោកមកដល់ស្រាប់តែគាត់ក៏លេចទៅឃើញប្រសងនោះខាងមុនមកខាងមុខគាត់នោះហើយមនុស្សទាំងឡាយនាំគ្នាទៅមើលបរិសហ្នឹងអត់ចានចាប់អារម្មណ៍នឹងប្រសងខាងក្រោយស្រាប់តែគាត់មើលទៅឃើញកើតសេចក្តីជ្រះថ្លាគាត់អត់ហូបមនុស្សទាំងឡាយមើលមកគាត់ថាហេតុអីបានជាដាក់បាយបំរុងនឹងចូលមាត់ឲ្យមិនបរិភោគស្រាប់តែគាត់ងាកទៅមនុស្សទាំងឡាយនាំគ្នាមើលទៅគាត់ក៏កាន់បាយនឹងភាជន៍នឹងដើរទៅតម្រង់ទៅលោកដល់ពេលតម្រង់ទៅលោកក្នុងគណៈពេលនឹងឯងក៏យកអាហារនេះទៅដាក់បាត់លោកដាក់រហូតដល់មនុស្សទាំងឡាយអបអរសាទរថានឹកស្មានមិនដល់ថាអាហារដែលខ្លួនឯងធ្វើការ3ឆ្នាំហើយបំរុងនឹងពរិភពហើយបែរទៅជាលះបង់នៅអាហារនេះដាក់បាត់ប្រសងសោះដល់ពេលអញ្ចឹងគាត់ក៏ដាក់បាត់ប្រសងក្នុងគណៈពេលនោះមនុស្សអបអរសាទរសាប់លោកសិទ្ធិថាហើយចុះមនុស្សឆ្លឡារឿងអីលោកសិទ្ធិចេញពីផ្ទះរបស់ខ្លួនមកដើម្បីមកមើលស្រាប់តែឃើញបរិសហ្នឹងកើតសេចក្តីជ្រះថ្លាជាមួយសុំហ្មងបាយមកភេកហ្នឹងអ្នកឯងលក់តម្លៃហ្មងលក់ឲ្យខ្ញុំហ៎ក្នុងគណៈពេលហ្នឹងបានបរិសហ្នឹងថាខ្ញុំអត់លក់ទេខ្ញុំដាក់បាត្រប្រសងហើយដាក់បាត្រប្រសងក៏ពិតមែនឥឡូវលក់បន់ឲ្យខ្ញុំហ៎ថាអត់លក់ទេក្នុងគណៈពេលហ្នឹងអញ្ចឹងអត់លក់ធ្វើម៉េចអញ្ចឹងខ្ញុំចែកបន់បានឃើញទេដល់ពេលអញ្ចឹងក្នុងគណៈទាំងមនុស្សអបអសាទរអនុមោទនានៅសេចក្តីល្អរបស់គាត់សិទ្ធិអនុមោទនាបុណ្យពីគាត់ទ្រព្យសម្បត្តិរបស់លោកសិទ្ធិទាំងប្រមាណចែកពាក្យកដាលឲ្យបរិសនឹងបានធ្វើជាសិទ្ធិជាមួយគ្នា
កាលនេះសោបញ្ជាក់ឲ្យឃើញថាកម្លាំងនៃការឲ្យទានដែលព្រះពុទ្ធព្រះអង្គសំដែងថាការឲ្យទានមិនឥតផលឡើយរហូតដល់ព្រះអង្គសំដែងអំពីកម្មទៀតទានដែលបុគ្គលបានឲ្យហើយឲ្យផលក្នុងបច្ចុប្បន្ននេះគឺឲ្យឈ្មោះថាតិដ្ឋធម្មវេតនីយកម្មមានន័យថាកម្មហ្នឹងគឺវាឲ្យផលក្នុងបច្ចុប្បន្នដល់ពេលកម្មឲ្យផលបន្ទាប់ពីយើងស្លាប់ទៅឲ្យឈ្មោះថាឧបបច្ចវេតនីយកម្មបន្ទាប់ពីស្លាប់ជាតិទី1ទៅជាតិទី2ទី3រហូតទៅឲ្យឈ្មោះថាអបរាបរៈវេតនីយកម្មអញ្ចឹងហើយបានញាតិញោមពុទ្ធបរិស័ទធ្វើទានក្នុងថ្ងៃនេះដោយសេចក្តីជ្រះថ្លាថាទោះបីថាយើងមកដល់ស្រុកនេះយើងខ្សត់ញាតិក៏ពិតមែនប៉ុន្តែយើងកុំឲ្យខ្សត់មគ្គផលណាហើយយ៉ាងទៀតកុំឲ្យខ្សត់សេចក្តីល្អធ្វើទានតាមកម្លាំងទ្រព្យលើសហ៊ួសមិនគ្រប់ដែលខ្លួនមានកុំឲ្យខឹងក្រោយនាំខូចទានចំណាយធនធានឥតបានផលហើយដល់ញាតិញោមបានមកជួបជុំគ្នាក្នុងការធ្វើសេចក្តីល្អនេះព្រះពុទ្ធក៏ព្រះអង្គសម្ដែងឲ្យថាសប្បុរសធ្វើសេចក្តីល្អបានតែអសប្បុរសមិនធ្វើសេចក្តីល្អហើយមិនចូលចិត្តសេចក្តីល្អទៅទៀតរហូតដល់ព្រះអង្គសម្ដែងទៀតថាតថាគតមើលមិនឃើញបុគ្គលកំណាញ់ទៅកាន់ស្ថានសួគ៌ឡើយតែតថាគតបានឃើញជនជាអ្នកប្រាជ្ញបានអនុមោទនាបានឲ្យទានឈ្មោះថាកំពុងតែសាងកម្មចដើដើម្បីទៅកាន់សុគតិភពសូមអនុមោទនាគេនគ្រូគេនព្រះអង្គគ្រូធម្មសេរីណាអ្នកមតោរតនតយស័កសូមក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យដោយសេចក្តីគោរពសូមក្រាបថ្វាយបង្គំចំពោះព្រះធរៈទាំងពីរព្រះអង្គដែលមានប្រវត្តិមានក្នុងទីនេះចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ថ្ងៃនេះបានទទួលនៅសង្ឃទានរបស់ញាតិញោមទាំងអស់មានញោមបាសិកាជាប្រធានណាញោមបាសិកាសួនសុងជាប្រធាននៅក្នុងថ្ងៃនេះបានរៀបចំចាត់ចែងនៅទានជាសង្ឃទានដែលប្រកបដោយបុណ្យកុសលដ៏ច្រើនដោយដែលណែព្រះធរៈទាំងពីរព្រះអង្គបានសម្ដែងហើយសង្គហោសុខេតាំងវៈវបៈពីជាងមហាផលាំងណែព្រះសង្ឃគឺជាស្រែបុណ្យដ៏ប្រសើរណែអ្នកប្រាថ្នានៅផលពលគឺបុណ្យហ្នឹងក៏បីសាព្រោះនៅពូជហើយរមែងបានផលនឹងច្រើនមកវិញនឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សរសើរការឲ្យទានចំពោះព្រះសង្ឃហើយការឲ្យទាននេះអ្នកប្រាជ្ញទាំងឡាយមានព្រះសម្មាសម្ពុទ្ធព្រះបច្ចេកពុទ្ធនិងព្រះបរមពុទ្ធិសាស្ត្រទាំងឡាយជាសប្បុរសតែងសរសើរថាជាអនុគាមិកនិធិគឺជាកំណប់ទ្របដែលអាចទៅតាមខ្លួនយើងបានណាកំណប់ទ្របហ្នឹងមាន4ណាញោមណាកំណប់ទ្របមានកំណប់ទ្របពលគឺមាសពេជ្រកែវកងវិទូសូរកានដែលញាតិញោមកប់ទុកឬក៏ញាតិញោមដាក់ចោលនៅកន្លែងណាដើម្បីការពារនៅអន្តរាយផ្សេងផ្សេងកំណប់ទ្របនោះมันអាចឲ្យញាតិញោមសម្រេចនៅសេចក្តីប្រាថ្នាពេលដែលញាតិញោមត្រូវការទៅកាន់បរលោកទេអាចត្រូវការពេលដែលញាតិញោមត្រូវការនៅក្នុងបច្ចុប្បន្ននេះបានហើយក៏មិនបានទាំងអស់ដែរទ្រព្យសម្បត្តិទាំងអស់ហ្នឹងទិញសេចក្តីសុខមិនបានឡើយក៏ប៉ុន្តែអនុគាមិកនិធិគឺទ្រព្យដែលជាប់ទៅតាមខ្លួនរបស់ញាតិញោមគឺបុណ្យកុសលដែលយើងធ្វើណាណាសេចក្តីល្អដែលញាតិញោមបានសន្សំញាតិញោមបានធ្វើហ្នឹងគឺជាកំណប់ទ្រព្យជាប់ទៅតាមប្រាណ
ជាប់ទៅតាមប្រាណរបស់ញាតិញោមនឹងអេសៈទេវៈមនុស្សានាំងសប្បកាមតតោនិធិគឺកំណត់ទ្រពពលគឺបុណ្យកុសលដែលយើងបានសន្សំហើយធ្វើនឹងរមែងឲ្យនៅសេចក្តីប្រាថ្នាគ្រប់យ៉ាងយ៉ាងទេវៈភិបត្តហេនតិសប្បមេតេនឡបតិណាមនុស្សទេវតាប្រាថ្នានៅសម្បត្តិណាណារមែងបានសម្រេចដោយចិត្តប្រាថ្នាដោយកំណត់ទ្រពដែលញាតិញោមកប់ទុកពលគឺបុណ្យនោះឯងនេះគឺជាព្រះពុទ្ធដីកាព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសសម្ដែងមកនឹងដើម្បីឲ្យពុទ្ធបរិស័ទនឹងគឺគប្បីសន្សំនៅកុសលបងសន្សំនៅបុណ្យកុសលនឹងព្រោះមានតែបុណ្យកុសលនឹងឯងដែលអាចជួយញាតិញោមជាពុទ្ធបរិស័ទសពសត្វទាំងអស់ក្នុងដំណើរដែលយើងចាក់ចែងអំពីលោកនេះណែចាក់ចែងអំពីលោកនេះដែលប្រកបដោយសេចក្តីទុកដ៏ច្រើនច្រើនមែនតើញាតិញោមឃើញថានៅក្នុងលោកនេះមានសេចក្តីទុកឯងនៅក្នុងជីវិតយើងនឹងមានសេចក្តីទុកច្រើនឬក៏សេចក្តីសុខនឹងច្រើនជាងបើទុកច្រើនជាងដូច្នេះយើងស្គាល់ថាត្រើយអាយនេះដែលមានសេចក្តីទុកដ៏ច្រើនហ្នឹងយើងគប្បីស្វែងរកនៅត្រើយនេះដែលជាទីសុខសាមខ្សាន្តប៉ុន្តែក្នុងដំណើរទៅកាន់ត្រើយនេះហ្នឹងត្រូវឆ្លងនៅមហាសមុទ្រសាគរដ៏ធំធេងដូច្នេះញាតិញោមត្រូវតែត្រៀមអីខ្លះត្រៀមក្បូនមិនចឹងណោះណាត្រៀមក្បូនត្រៀមស្បៀងអាហារត្រៀមសម្លៀកបំពាក់ត្រៀមអ្វីអ្វីទាំងអស់ដើម្បីបង្ការក្នុងដំណើរទៅកាន់ផ្លូវឆ្ងាយអញ្ចឹងញាតិញោមជាពុទ្ធបរិស័ទមាននៅសទ្ធាបាននិមន្តព្រះសង្ឃមកប្រគេនហ្នឹងហើយសទ្ធាហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាជាស្បៀងបើសទ្ធាបាថៃយមត្តមាំងសទ្ធាហ្នឹងគឺជាស្បៀងសម្រាប់អ្នកដើរផ្លូវហ្នឹងដល់ដងឥដ្ឋំហើយដល់ទៅពេលទៀនដែលញាតិញោមជាពុទ្ធបរិស័ទបានឲ្យនឹងទុកជាកំណប់ទ្របនឹងជាប់ទៅតាមខ្លួនជាទ្របសម្បត្តិជាមាសពេជ្រកែវកងដែលអាចទិញផ្លាស់ប្ដូរតាមដំណើរទៅកាន់ផ្លូវឆ្ងាយនឹងបានហើយញាតិញោមមានសាលទៀតនឹងមិញនឹងសមាទានសាលដូច្នេះដល់ព្រមទាំងអស់ហ្នឹងណាដល់ព្រមទាំងអស់ហ្នឹងជាកុសលដ៏ប្រសើរណាសម្រាប់ទៅកាន់ណាទីសុខសាមសានពលគឺកន្លែងដែលមិនមានសេចក្តីទុកគឺព្រះនិព្វាននោះឯងនេះក្រាន់ចូលរួមប៉ុណ្ណឹងចុះមិនច្រើនទេញាតិញោមច្រើនចាំស្ដាប់ល្ងាចនេះទៀតណាសូមអនុមោទនីបងយើងសូមញាតិញោមតាំងចិត្តឧទ្ទិសកុសលដល់បុព្វការីជនដែលបានបាក់បែកចែកឋានទៅកាន់លោកខាងមុខរៀងខ្លួនបងមេត្តាបៃតារស់នៅក្តីណាលោកម្ចាស់ចែកឋានហ្នឹងញោមសូមនឹករលឹកទាំងអស់គ្នាញោមនឹករលឹកដូនតាញោមនឹងអាត្មាទាំង3អង្គនឹករលឹកដូនតាអាត្មារៀងខ្លួនពុំបានចាំអស់ទេតើខ្លួនឯងចាំខ្លួនឯងញោមកំពឹងអាចារ្យណាអាចារ្យគាត់ជាខ្សឹបខ្សឹបក៏នឹករលឹកដូនតាគាត់ដែរគាត់មាននឹករលឹកដល់ដូនតាញោមទេបងអ្នកមោតាសាភិវៈតោអរហតោសម្មាសម្ពុទ្ធាសៈអ្នកមោសាភិវៈតោអរហតោសម្មាសម្ពុទ្ធាសៈអ្នកមោតាសាភិវៈតោអរហតោបន្ទាសាហៃណាធម្មាមៃជិមាធម្មាបណៃតាធម្មាមៃជាតនិយតាម
តនិយតាធម្មមេអនិយតាធម្មមេមគ្គិរម្មណាធម្មមេមគ្គហេតុកាធម្មមេមគ្គិមមេឧបន្នាធម្មមេអនុបន្នាធម្មមេឧបាទិណោធម្មមេអតីតាមមេអនកតាធម្មមេបញ្ចមបណ្ណាធម្មមេតៃតារម្មណាធម្មមេអនកតារម្មណាធម្មមេបញ្ចមបណ្ណាមណាធម្មមេតាធម្មមេពហត្ថាធម្មមេអច្ឆត្តពហត្ថាធម្មមេអច្ឆត្តាមណាធម្មមេពហត្ថាធរម្មណាធម្មមេអច្ឆត្តពហត្ថារម្មណាធម្មមេសនិទស្សនសពបដិឃាធម្មមេអនិទស្សនសពបដិឃាធម្មមេមេអនិទស្សនាបដិឃាមមេពវេសតិតិកមេតិកាធម្មសង្ឃនិបករណំនិមសមត្តំតតនន្តរំមហាបដ្ឋានិបករណំនិមមេសហេតំបាយជយអរម្មណាបាយជយអធិបតាបាយជយអនុអន្តរបាញ់ជាយសមណន្តរបាញ់ជាយសហជាតបាញ់ជាយអញ្ញមញ្ញបាញ់ជាយនិសយបាញ់ជាយឧបនិសយបាញ់ជាយបរិជាតបាញ់ជាយបច្ឆាជាតបាញ់ជាយអាសេវនបាញ់ជាយកម្មបាញ់ជាយវិបាកកម្មជាយអហារបាញ់ជាយឥន្ទ្រិយបាញ់ជាយឈានណបាញ់ជាយមគ្គបាញ់ជាយសម្មយន្តបាញ់ជាយវបបយន្តបាញ់ជាយអដ្ឋបាញ់ជាយវិធម្មបាញ់ជាយវិកតបាញ់ជាយអវិកតបាញ់ជាយតិបាញ់ជាយវសេនតាចតុវិសតិវិធេនវិភន្តំមហាបដ្ឋានំករណានិមិសមត្តំអតិសិមេអកាសិមេញាណបតតាសក្រាចមេបេតាណំទិអកិណំទិជាបពពេកតមេនោសរំនេហរណំវាសោកោវាយាវញ្ញាបរិទេញាណតាំងបេតាណមត្ថាយឯវង្តតថន្តញាតិយោអយញ្ចខោទិអកិណាតិនិសង្ឃំសុបតន្តេតាទេខរតាហេតាយាសដ្ឋានសោបកបតិសោញាតិធម្មោចាយៈនិទាសិតោបេតាណពោជាចកតាឧឡារាពលញ្ចភិក្ខុនមនុបបតិណំសមហេបញ្ញាបសុតាំងអនាបកន្តេយតិហីនេកតោឋានេកាយតេចរតេណវា
ញ្ញតេចេណតមហាទានាបំមញ្ចតុយតិទេវៈបុរេរម្មេវិមានណេរតនៈសោភិតេអ៊ីមិណាបញ្ញតេចេនបេយោបេយោបវយតកតេអវង្គហតធិយាអេសាយតិទាំងបញ្ញសម្បទាតាស្មាធិរិយបសੰងតេបនិតានិតបញ្ញតាសុខោវិបាកោបញ្ញានិងអថបាយោសម្បជ្ជតិខបញ្ចបរិយោសានេណពៀនិងសម្យតិកាចតិយោភិមសហសេបុរណាងវរភោជនាងតេតីយាបរិមាណានាងឯកបតតំពេនិលភេពុទ្ធោបតេសារីបតតាយេចញ្ញេអកសាវកាបតតបុរានុភាវេនមេតាបេតាមញ្ចរេទៀនតែលទាយុទាយិកាអត់ទៅឲ្យហើយអំពីនេរមែសម្រាយផលដល់អ្នកដែលចែកឋានទៅកាន់បរលោកហើយដូច្នោះឯងអិច្ឆេតាំងបានភេតាំងទុំហੰខបមេវសម្បិចតោសូមអត្ថផលបាជាទេកញ្ចិនដែលអ្នកប្រាថ្នាឲ្យតាំងចិត្តឲ្យចូលឲ្យសម្រេចដល់អ្នកឲ្យបានឆាប់រងរន់តាន់ចិត្តតបពេបូរិនតសង្កបាសូមតម្រេះត្រូវទាំងពួងដល់អ្នកចន្ទោបណ្ណរសោយថាដូចប្រច័នក្នុងថ្ងៃ15កើតមិនិជោទេរសោយថាបំណោសោតមនីមានរស្មីដរំរឿងជាកែវិសេសអាចញ៉ាំងសេចក្តីប្រាថ្នាទាំងពួងអើយសម្រេចបានភវៈទសពមង្គលានមង្គលទាំងពួងមានដល់អ្នករាខន្ធសពទេវតាសុំទេវតាទាំងអស់បីបាច់រសាននៅអ្នកសពពុទ្ធាលោកភាវេនអ្នកដោយនៅភៀមនៃព្រះពុទ្ធជាម្ចាស់រាល់ព្រះអង្គសពពធម្មានុភាវេនអ្នកដោយអនុភាពនៃព្រះធម៌ទាំងពួងសពបសង្ឃាមនុភាវេនអ្នកដោយអនុភាពនៃព្រះសង្ឃទាំងពួងសទាសោតថៃភវន្តតេសួស្តីទាំងឡាយមានដល់អ្នកឲ្យបានសពកាលសពវេលាអ្នកទាំងឡាយទាំងបរោះទាំងស្ត្រីនោជុលនៅប្រយោជន៍បាននៅសេចក្តីសងជុលចម្រើនក្នុងព្រះពុទ្ធសាសនាជុលកុំឲ្យមានរោគឲ្យបាននៅសេចក្តីសពព្រមទាំងញាតិទាំងឡាយគ្រប់គ្នាសុំផលនិច្ចដែលជ្រះថ្លាក្នុងព្រះរតនត្រ័យនោះផលនិងជាផលសម្រាប់ចូលជាផលសម្រាប់ចូលជាផលសម្រាប់